Range Rover របស់ Gogger ត្រៀមចូលទីផ្សារប្រទេសចិនផ្ដល់មកជាមួយជម្រើស EV និង EREV ជាមួយតម្លៃចាប់ពីជាង $50,000 រថយន្ត HP GX បានដាក់ពាក្យស្នើសុំអាជ្ញាប័ណ្ណលក់នៅក្នុងប្រទេសចិនហើយដែលផ្ដល់មកជាមួយជម្រើសប្រើប្រាស់ថាមពលពីរផ្សេងគ្នាហើយក្នុងនោះរួមមានជម្រើសប្រើប្រាស់ថាមពលអគ្គិសនីលាយសាំង EREV និងជម្រើសប្រើប្រាស់អគ្គិសនីសុទ្ធ BEV ចំពោះទំហំរូបរាងនៅផ្នែកខាងក្រៅរថយន្តនេះមានប្រវែងតួខ្លួនសរុបរហូតដល់ 5.3 ម៉ែត្រនិងបំពាក់មកជាមួយប្រព័ន្ធជំនួយការបើកបោះឈានដល់កម្រិត L4 ជាមួយកម្លាំងគណនាថាមពលនៃបន្ទះ Chip រហូតដល់ 3000 TOPS HP GX នេះត្រូវបានចាត់ទុកថាជារថយន្ត SUV ខ្នាតធំដំបូងគេបង្អស់របស់ brand នេះដែលមានរូបរាងខាងក្រៅស្រដៀងគ្នាទៅនឹងរថយន្ត Range Rover បាននេះពីការរចនារូបរាងខាងក្រៅរថយន្ត SUV នេះប្រើប្រាស់ជាមួយដៃទ្វារលិបចូលក្នុងនិងមានរថបើកខ្យល់នៅផ្នែកខាងមុខចំពោះផ្នែកខាងក្នុង HP GX នេះផ្ដល់មកជាមួយជម្រើសកៅអី 6 ដែលរចនាប្លង់កៅអីបែប 2+2+2 បើក្រឡេកទៅមើលទ្វារឃ្លប់ខាងក្រោយរចនាមកបើកជាពីរផ្នែកដូចទៅនឹងរថយន្ត Range Rover ដែរចំពោះទម្ងន់ទទេរបស់រថយន្តនេះគឺមានចន្លោះពី 2690 គីឡូក្រាមដល់ 2890 គីឡូក្រាមចំណែកឯទម្ងន់សរុបពេលផ្ទុកពេញគឺចន្លោះពី 3240 គីឡូក្រាមដល់ 3405 គីឡូក្រាមឥឡូវចូលមកដល់កម្រិតសមត្ថភាពវិញម្ដងសម្រាប់ model អគ្គិសនីប្រើប្រាស់ប៉ុង 2 AWD HP GX បានបំពាក់មកជាមួយ motor អគ្គិសនីនៅផ្នែកខាងមុខដែលផលិតឡើងដោយខ្លួនឯងផ្ទាល់អាចផលិតកម្លាំងបាន 160 គីឡូវ៉ាត់ឬស្មើនឹង 215 សេសខណៈកម្លាំងសរុបអតិបរមារថយន្តនេះអាចផលិតកម្លាំងរហូតដល់ 430 គីឡូវ៉ាត់ឬស្មើនឹង 577 សេសជាមួយគ្នានេះ model ប្រើប្រាស់អគ្គិសនីសុទ្ធបានបំពាក់មកជាមួយកញ្ចប់អាគុយ Ternary NMC ផ្គត់ផ្គង់ដោយក្រុមហ៊ុន CALB ទោះបីជាយ៉ាងណាក៏ដោយក្រសួងឧស្សាហកម្មនិងបច្ចេកវិទ្យាព័ត៌មានរបស់ចិនមិនទាន់បានបង្ហាញជាផ្លូវការនៅទំហំផ្ទុកនៃអាគុយរបស់រថយន្តនេះឡើយក្រឡេកមកមើលរថយន្ត HP GX model ប្រើសាំងលាយអគ្គិសនី EREV ផ្ដល់មកជាមួយជម្រើសប្រើប្រាស់តែប៉ុង2ប៉ុណ្ណោះសម្រាប់ motor អគ្គិសនីនៅផ្នែកខាងមុខរបស់រថយន្តនេះអាចផលិតកម្លាំងអតិបរមាបាន 160 គីឡូវ៉ាត់ចំណែកឯ motor ខាងក្រោយអាចផលិតកម្លាំងបាន 210 គីឡូវ៉ាត់ឬស្មើនឹង 282 សេសខណៈកម្លាំងសរុបរបស់ model EREV នេះអាចផលិតកម្លាំងបានរហូតដល់ 370 គីឡូវ៉ាត់ឬស្មើនឹង 496 សេសខុសពី model ប្រើប្រាស់អគ្គិសនីសុទ្ធដែលក្នុងនោះសម្រាប់ model ប្រើប្រាស់សាំងលាយអគ្គិសនីបានបំពាក់មកជាមួយកញ្ចប់អាគុយ LFP ទំហំ 63.3 គីឡូវ៉ាត់ម៉ោងផលិតដោយក្រុមហ៊ុន CALB អនុញ្ញាតឲ្យរថយន្តនេះបើកបរបានចម្ងាយ 320 គីឡូម៉ែត្រពេលប្រើប្រាស់អគ្គិសនីសុទ្ធចំពោះរយៈចម្ងាយបើកបរសរុបមិនទាន់បានប្រកាសជាផ្លូវការនៅឡើយទេយ៉ាងណាមិញសម្រាប់តម្លៃតាមការប៉ាន់ស្មានរថយន្ត HP GX នេះនឹងត្រូវដាក់លក់ក្នុងទីផ្សារប្រទេសចិនក្នុងឆ្នាំនេះក្នុងតម្លៃចន្លោះពី $57,550 ដល់ $72,070 សម្រាប់បងប្អូនក្រោយពីទស្សនាវីដេអូនេះហើយយល់ឃើញយ៉ាងណាដែរចំពោះរថយន្ត HP GX ដែលរចនាមកមានរូបរាងស្រដៀងទៅនឹងរថយន្ត Range Rover អាចធ្វើការបញ្ចេញមតិនៅក្នុងវីដេអូនេះបានចុងក្រោយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត